នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទយុនសមៀនសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រី យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យពីកើតខែមិថុនឆ្នាំបកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី21ខែមករាគ្រិស្តសករាជ2017ជាកិច្ចចាប់ផ្ដើមសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ លោកសំរងស៊ីចោទប្រកាន់ប្រតិវៀតណាមថាបានខ្ចីដៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្លាប់ពលរដ្ឋខ្មែរតាមរយៈផែនការកក្រំគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានបើកសមាជជ្រើសរើសបេក្ខភាពឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំនៅខេត្តរតនគិរីរដ្ឋាភិបាលបង្កើតឲ្យមានគណៈកម្មការអន្តរក្រសួងថ្មីមួយដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទខុសច្បាប់នៅលើបឹងទន្លេសាប អាញាធរខេត្តកំពង់ធំនិងបញ្ជូនកម្លាំងបន្ថែមបង្ក្រាបបទល្មើសនេសាទនៅតំបន់បឹងទន្លេសាបរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានពឹសដាលោកនាងជាទីមេត្រីលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបន្តចោទប្រកាន់ប្រតិវៀតណាមថាបានខ្ចីដៃខ្មែរមួយចំនួនរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងឲ្យសម្លាប់ពលរដ្ឋខ្មែរដែលនៅសេសសល់ពីស្លាប់ក្នុងរបបខ្មែរក្រហមតាមរយ
ក្រុមទាំងពីរនៅក្នុងរដ្ឋសភានេះត្រូវបានអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាស្នើឲ្យអ្នកនយោបាយកុំក្រឡៃប្រវត្តិសាស្ត្រដើម្បីផលប្រយោជន៍នយោបាយលោកមមនីរដ្ឋរាយការណ៍ព័ត៌មាននេះមន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចយល់ឃើញថាការប្រឆាំងផែនការកោប្រាំរបស់មេដឹកនាំគណៈបកសង្គ្រោះជាតិនេះមានន័យថាមិនខុសពីលោកសំរាមទី២ចិត្តចង់ឲ្យរបបខ្មែរក្រហមវិលត្រឡប់មកកាប់សម្លាប់ខ្មែរសាជាថ្មីទ
នៅក្រោយពីប្រធានគណៈបកប្រឆាំងបានបង្ហោះនៅលើបណ្ដាញសង្គមFacebookរបស់លោកប៉ុន្មានថ្ងៃជាប់ជាប់គ្នាដោយចោទប្រកាន់ថាវៀតណាមបានខ្ចីដៃមេដឹកនាំបច្ចុប្បន្នសម្រាប់ខ្មែរនាំអំឡុងទស្សវត្សឆ្នាំ80លោកសំរងស៊ីដែលត្រូវបានរដ្ឋាភិបាលបិទផ្លូវចូលប្រទេសវិញចោទថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតអគ្គលេខាធិការគណៈបកប្រជាជនបដិវត្តន៍កម្ពុជា លោកហេងសំរិនជាអតីតប្រមុខរដ្ឋនិងលោកប៊ូថងអតីតរដ្ឋមន្ត្រីក្រសួងការពារជាតិនៅសម័យនោះសម្រាប់ខ្មែររាប់ម៉ឺននាក់ក្រុមហេតផលផែនការកោប្រាំមេដឹកនាំគណៈបកប្រឆាំងដែលហ៊ុមព័ទ្ធទៅដោយបណ្ដឹងនៅតុលាការសរសេរទៀតថាការប្រព្រឹត្តបទឧក្រិដ្ឋរបស់អ៊ីស្រាអែលជន់ទាំងនេះព្រោះតែមានការគ្រប់គ្រងនិងទ្រោះទ្រង់យ៉ាងរឹងមាំពីបកកុម្មុយនីវៀតណាមដែលចេញដៃសម្រាប់ខ្មែរនៅសេសសល់ពីរបបប៉ុលពតបន្ត
ដើម្បីសម្លាប់ខ្មែរនិងប្រឈមនៅតុលាការពេលណាមួយចំពោះការប្រព្រឹត្តបទអក្រិតប្រឆាំងមនុស្សជាតិនេះប្រតិកម្មនឹងការចោទប្រកាន់នេះលោកសុកអេសានមន្ត្រីជាន់ខ្ពស់គណៈបព្វជិជនកម្ពុជាចាត់ទុកសម្ដីរបស់លោកសំរងស៊ីប្រឆាំងផែនការកោប្រាំនៅពេលនេះថាស្មើចង់ឲ្យមានរបបខ្មែរក្រហមវិលត្រឡប់កាប់សម្លាប់ខ្មែរទៀតលោកបន្តថាតាមពិតផែនការកោប្រាំនេះ គឺជាការបោះសម្អាតកងកម្លាំងនៃរបបប៉ុលពតដែលនៅសេសសល់ចុងក្រោយហើយជាការស្ដារប្រទេសឲ្យមានសន្តិភាពឡើងវិញប៉ុណ្ណោះចឹងសំរងស៊ីនឹងគេតែគាត់និយាយគាត់ពងវាយប្រហារមកលើផែនការកោប្រាំបានព្រៃថាគាត់ចង់ឲ្យប្រជាពលរដ្ឋកម្ពុជាដែលបានរួចរស់ពីរបបប្រល័យពូជសាសន៍នឹងចង់ឲ្យរបបប្រល័យពូជសាសន៍មកកាប់សម្លាប់បងប្អូនឡើងវិញរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សHuman Rights Watch ធ្លាប់បានចុះផ្សាយការពីឆ្នាំ2015មេបញ្ជាការកងទ័ពវៀតណាមឈ្មោះលេដឹកធទទួលបន្ទុកនៅកម្ពុជាជាអ្នកបង្កើតផែនការកោប្រាំនេះឡើងក្រោយមកទៀតរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានអនុវត្តផែនការកោប្រាំដែលចាប់ពីថ្ងៃទី15ខែកក្កដាឆ្នាំ1999ហើយបានបញ្ចប់ទៅវិញនៅឆ្នាំ1999ចំពោះផែនការកោប្រាំនេះមានន័យថាការកម្លាំងការប្រើការពីកម្ពុជា ទាក់ទងនឹងផែនការកោប្រាំនេះអតីតនាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកប៉ែនសុវណ្ណត្រូវបានអាជ្ញាធរចាប់ដាក់គុកងងឹតនៅប្រទេសវៀតណាមជាង10ឆ្នាំព្រោះតែលោកហ៊ានប្រឆាំងនឹងផែនការកោប្រាំនេះ
ตุกศอกเอซานมันตรายจวนคุปกนาปากการอำนาจอ่างท้าการได้ลูกแปนสบันจอบปนทนีเกียโนปฏิเวียดนามนี่เพราะถิ่นลูกประชังหนึ่งเวียดนามหนึ่งประชังแผนการก่อปรามลูกมันเจ้าท่าตามเปิดเตาแผนการก่อปรามนี่จี้ยุทธศาสตร์มวยเดลออบมพดและน่วมในการไปเชื่อมเมียนสกสอนในเพียบหนึ่งสเตเรเพียบนโยบายเป่งเล็งดอสอบไงนี่จุ่มวิ่งยืนนี่ลูกกำศอกเนี่ยพลเมืองสังคมหนึ่งนโยบายอ่างท่า ไอเลือดใบกาสราวคิริวแผนการก่อปรามนี่บานสำรับขมายบรรทายเตี้ยประมาณแบบไพเมินเนี่ยขนมจุ่มน้ำไปจี้จนเจ็ดมูลเลียนเนี่ยขนมจุ่มหนอนนู่พี่ชนะเนี่ยในเต้าเกี่ยวบังคอมอยบังราแผนการก่อปรามนี่เต้าบัดบังจีวิตเดียการจวนมิ้นจุ่มเงินกลนจังหนึ่งการอัดหาให้เนี่ยได้บัดบังจีวิตเดียงนู่เต้าโรเคยทายจิตสนิทสัตว์กูดูบังเรียนยูวิจวนหนึ่งโปรรัสมัน ลูกกำศเนี่ยคลอเมอร์สังกมหนึ่งในโยบายเป็นเจ้าท้าตามเปิดแผนการก่อปรามนี่คือจียุทธศาสตร์ได้เวียดนามชิลีเปลี่ยนการมาเชียเนื่องจากการสำรับขมายสายเกตเฮยมาดองเตี้ยลูกบรรดาทามีนโปรดรับเบิร์นเนี่ยเราสลับโดยแผนการก่อปรามนี่โดยเหมือนตอนรวมเหมือนโจลมันไตรจวนคุ้งได้ประช่างแผนการก่อปรามนี่โดยไหลพองแผนการก่อปรามนั้นจับตามการที่เป็นโรงพยาบาลมาบ้างเลยคือแผนการระบบเวียดนามมันแมนเติร์ดไตอันวัดในขนมแปดตามไปสมบูรณ์ สอบไทยประเทศกัมพูชาเมียนฉบับได้ยลายมวยเซียนเตี้ยคือฉบับประชังชนนามวยได้มันตัวสกอตทามเมียนอำเภอประลายปุ้ยซ่าโนจันล็อปีใครเมตายชนะไม่ป้อนประมวลโดยเจตสัปปรัมดอกไทยมักกระไรชนะไม่ป้อนประมวลโดยเจตสัปปรัมบุญคลำซานในฉบับได้รัฐเพียอนุมัติกรอยการสนับสนุนปีสมัยเจ็ดสเพียเลือกลบปีแข่งปะการอำนาจการพิชนำปีปอนอเบย์คือกำหนดท่า เนี่ยได้ประชังท่าผมมีระบอบไมโครฮอมเตรียมพร้อมเตรียมตัวดับปอนทันทีปีประมวยไข่ดาวปีชนะหนึ่งปีในเลยปีมวยเลียนดาวมวยเลียนเรียงบรรทุกฉบับนั้นนำไปเพียโยนเขยิ่งท้าฉบับแต่ละอันมัดรวยใช้ได้รัฐบาลตะไต่แรงประชังการเรียกคนท้ามันมีระบอบไมโครฮอมนี่คือดำไปเทียบสังกัดหนึ่งจิการจับบังคับเอาเกียรติตัวสกอตทำมีระบอบประลายปุ้ยซะกรอมให้พอลนำไปบ่มไรพอประยอยนโยบายระบอบปะพิจิจนการไปเชื่อปนอ ขยมมอมนีรัตอาซีเซรัยพนมเปิงลุนนียงจิตติมตรัยมนตรัยจวนปุ๊กคณะปะสังครูเชียดมวยจำนวนกำปองร้องการดิกลปีเนปราบรามบรรดาสังคม Facebook โดยบ้านบังฮอเลือดดังปีจิวัตไอกระจนหนึ่งเรื่องอัศรสมัยฮาระบอบมนตรัยจังลูมนตรัยคณะปะประชังประกันจำโฮมันชลายตอบจำปุ๊กการดิกลหนุตีลูกปลายเจลีกาปอดมีนี ยังห้อยหน้าดำนางเรียกนางจีมันไตรจนคู่ระบบสินาปะสังครูจิตรวมมีลูกเองชายเอียงลูกยานปัญญรัตน์ลูกยมสวรรค์ลูกลองรีลูกจันเจงเนสไรปอดเปิลตราบ้านในปราปราเฟซบุ๊กชมูทาใส่ฮะบังฮอรูปผิบนังสะเซจับประกันทาเมนเรื่องอัศรเพลเพชรลุยเลียมินสไนฮะหรือการเล่นระบายซีซองในขนงการสีโนจิตดำในปราปราเฟซบุ๊กชมูใส่ฮะบังสะเซจับประกันทา ดำนางรีกนาปาสังครูจิลุกจันจิงมีตำแหน่งตำนองสนาฮาจมวยดำนางรีกนาปานี่คือเนสไรปอดเปิลเนนอมพีกนาปาสังครูจิลุกเยมสวรรค์ลุยเลสนาฮาจมวยเนสไรลีสไรวีนาลุกลองรีลุยเลสนาฮาจมวยเนกอมตรอกนาปาสังครูจิตลุกยามปัญญรัตลุยมีสนาฮาจมวยเลขาสไรกบัดเจ็ดประปนหนึ่งจับประการเตี้ยทามันไตรจมนัดมวยรูประบอบหลุกซ้ำเมงซีคือลุกเองชายเอียงวัวนั่งระบายมันลุกเปิลระหดมันควาลปิดใจประชุมสภี ดำนางรีกนาปาสังครูเจลุกเองเฉียงได้เชี่ยบกลมแน่รองการจับประกันทาวุ้นนั่งหลับใบหลวดดำกันเตะครูนุมันบางไฮกาพยับอ้าวจมพัวกาจับประกันหุ่นลายลูกปาริสัยชลายตอบจมพัวการอะไรนี่มันไตรจอนพัวกินาปาสังครูเจดรูปนี้ทาลูกมันฟังเตอร์สมาร์กันอยู่ตีรู้ลูกโยธาประปอนยึดแต่ทอนกรรมปุจิโนเป็นนี่มันมีไอกระดิษมันสลายเลยจังมันสลายตอบต่อเลยนะยังมันตอบต่อเลยนั่นไงเดี๋ยวตาตะกุมไปจังจำตอบต้องแบบยาวใจนะ มันแมนจะเลิกตีมวยนุเตดาลเมียนการณ์ในเลือดตราดังหรือกาวีประห้าหมกเลยประมกหรือกอมันไตรกินาปาสังกูจิตโลกกรรมสักฆ่าประเทศไรตีกินาปานี้ตราบ้านในปราเฟซบุ๊กบังฮอสสำเร็จสันตนิสนาฮะดาวกิจจาประกันทาจีสำเร็จระบบโลกจีมวยหนึ่งไตรกำนันกราวปีนี้ก็มีการบังฮอสสำเร็จในกิจจาประกันทาจีสำเร็จระบบดัดดำนางเรียกนาปาสังกูจิลุกปานสวรรค์สันตนิสนาฮะจีมวยในรีมันเนี่ยได้บำรายการงี้ในขนมพุทธระบบโลก ประเทศพนักงานเกณฑ์ในองค์การกาเปียสุดมนุษย์ลิกโดลกอมสัตว์ยศทางการในทำไมได้การล่างเรื่องมันไตรสำคัญสำคัญของระบบกินาปะสังครูจินอเปนี้มันแม่นจะเรื่องจำไรหนุ่มตีคณะกาบชนาจิตโจรหมกน้อลบกรุ่มแจ้งสถานการณ์โยบายกุมปงจบแกงผ่องหนุ่มลบบรรทออทาสมัติใกล้กูแต่เมียนกาซาซาสายเชื้อการอะไรนี่ตามเลยบ้านปะนั้นมีอาเจียบัตรเบอร์ตัดฟอร์ตดอลลงมือต่อฟอร์ตลิสต์ปกโกลฟังได้จังวิจิตรไอวัตรการสิงเทือกตา แต่ตัวเรื่องนี้
ແນ່ນອນពាក្យអគ្គស្នងការដ្ឋានអង្គការបាលជាលោកគិតច័ន្ទធីរិទ្ធប្រាប់ថាលោកមិនទាន់បានដឹងនៅឡើយទេហើយលោកក៏មិនទាន់ទទួលបានពាក្យបណ្ដឹងពីអ្នកពាក់ព័ន្ធនៃរឿងនេះនៅឡើយដែរតែទោះយ៉ាងណាក្តីលោកយល់ថាបើគ្រាន់តែជាការបង្ហោះនៅលើ កុំឲ្យតែទង្វើនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃហើយបើអ្នកប៉ះពាល់នោះប្តឹងនឹងមានបញ្ហាលះបោះអាចមានបញ្ហានៅពេលណាដែលការបង្ហោះនោះខ្លាយទៅជាការក្រមួនបង្កាច់ការបរិហាគេធ្វើឲ្យខូចកិត្តិយសក៏ម្ចាស់រឿងថាម្ចាស់រឿងគេស្ដឹងអញ្ចឹងណាគណៈបណ្ដាញសង្គម Facebook បន្តែករណីដូចគ្នាបង្កើតមានចំពោះគណៈបព្វប្រឆាំងគេកម្រឃើញសមាជិកបង្ហាញខ្លួនចិនប្រព្រឹត្តណាស់សង្គមស៊ីវិលនិងអ្នកតាមដានព្រឹត្តិការណ៍សង្គមយល់ថាការអនុវត្តច្បាប់បែបនេះគឺមានស្តង់ដារពីរដែលធ្វើឲ្យប្រព័ន្ធយុត្តិធម៌មិនត្រូវបានអនុវត្តនៅលើបុគ្គលគ្រប់រូបខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងបណ្ដាញសង្គមនេះដែរមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់អ្នកប្រើប្រាស់ Facebook ខ្លះដែលបានផ្សាយផ្ទាល់ពីទទួលទានគ្រឿងស្រវឹងថាកំពុងជាឥទ្ធិពលអាក្រក់ដល់សង្គម កន្លងមកមានមនុស្សមួយចំនួនបានថតបង្ហោះរូបភាពនិងផ្សាយផ្ទាល់ពីការជួបជុំគ្នាទទួលទានស្រាបៀរបង្ហាញពីមោទនភាពក្នុងឱកាសបុណ្យចូលឆ្នាំចិននិងវៀតណាមអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ព័ត៌មាននេះអ្នកខ្លោមើលបញ្ហាសង្គមយល់ឃើញថាអេរយាបតរបស់អ្នកលេងបណ្ដាញសង្គមមួយចំនួនកំពុងមានការធ្វើប្រហែសខ្លាំងក្នុងការប្រើប្រាស់សេរីភាពរបស់ខ្លួនដែលបានបង្ហាញលើទំព័រ Facebook ដែលជាអាវុធដ៏មុតស្រួចនាយកប្រតិបត្តិសម្ព័ន្ធគណនីភាពសង្គមលោកសនជ័យថ្លែងថា Facebook គឺជាប្រភពចែករំលែកព័ត៌មាននិងបង្ហាញអំពីសកម្មភាពរបស់មនុស្សនៅគ្រប់ទីកន្លែងដែលគេអាចមើលឃើញទូទាំងពិភពលោក លោកមើលឃើញថាអ្នកប្រើបណ្ដាញនេះមាន 3 សំខាន់ 1 គេលែងដើម្បីបង្ហាញពីជីវិតឯកជន 2 ដើម្បីចែករំលែកព័ត៌មាននិង 3 ប្រើប្រាស់ដើម្បីសម្ដែងមតិអំពីបញ្ហាសង្គមជាដើមប៉ុន្តែអ្នកប្រើប្រាស់មួយចំនួនមិនគួរបង្ហោះឬចែកចាយនៅអ្វីដែលជះឥទ្ធិពលមិនល្អដល់សង្គមឡើយដូចជាការបង្ហោះព្រឹត្តិការណ៍ជួបជុំទទួលទានគ្រឿងស្រវឹងនិងការលែងល្បែងស៊ីសងជាដើមនោះ មនុស្សហាក់មិនដែលជាមានការទេបង្ហាញមិនបានវិធីឲ្យបានស៊ីជម្រៅនៅទង្វើរបស់ខ្លួនមួយមួយហ្នឹងវាជាដំណាក់កាលមួយនៃសេរីភាពហាក់មិនដូចជាលើសពីដែនកំណត់នៅក្នុងការប្រើប្រាស់សង្គមហ្នឹងយើងចង់ឲ្យមហាជនហ្នឹងងាកមកគិតឡើងវិញអំពីសេរីភាពឬក៏ដែនកំណត់ក្នុងការបង្ហាញតាមរយៈបណ្ដាញសង្គមហ្នឹងគេគួរគិតថាតើអ្វីខ្លះដែលគេធ្វើវានាំផលអវិជ្ជមានដល់សង្គមហើយអ្វីខ្លះដែលពួកគេធ្វើដើម្បីជាប្រយោជន៍ដល
nó về ai khai được gì hả vô tầm một rồi mỗi sự nghiệp sắp sai này thì mày áp cam bằng nó sẽ cúng đó là tệ tông từ nâng cao bằng họ rụp hiệp lưu bản anh sân cùng nâng sai tòa rưu lại vì cả chụp chung khí nếp tựa tiên cường sở vấn rưu lên là bánh xí xóng nâng nông ở các bí thị bọn châu chân nam chân Việt Nam đài miên tèng mà nụ xa mạnh đà ra chùm riêng đà ra xâm đánh bí thị cỏ môn trầy rì chá nâng mà chắc thay đài miên nẹ quam trò chán rùm tèng nẹ xa bọn đài miên mùi chùm nôn phòng nụ môn trầy cam vị thị bùng răng sất âm nạ dù chùn đàm bay xa mà thoa xung cúng nây ông ca cam vị thị áp hì vọt thôn thiên dù chùn lộ hành sổ viết miên tu sản lạc thà môn nụ đài miên ạ tì bôl nâng xung cúng đài thư vô địch nè bàn chá ạ tì bôl khăn đò dù chùn nâng môn nụ chùm nôn cào lục thà bành hà ní chiếc ta chùm rối nhìn chìa mật chùa bài tẹ tiên ai mà nụ chạp ả rõm nâng pra cường sở vắng. Đói khơi anh tha ca chụp chùm khi nê thật tuôn tiên cường sở vắng, miên phiếp sạp bài rị rì, lục bàn bình dưỡng mùl hai tha. Đói xa tại ạ tì bôl nê ca sắp sai nâng lơ bà bòn sắp sai giang cực cực kênh, nâng mô hai rụp phiếp sạp bài rị rì, đàm bày tẹ tiên dụ vào vấy. Sở bê đài là ả nhà thô bùm miên vị thiên ca mơng mắt, nâng bê miên bị thị bòn tiên mạ đò ปัญหากรมกลัวซานั้นก็การโดยเฉลี่ยบางตุเลียเมื่อทั้งเวียโจจิเลขณะตุ่มรอดไปให้นักนองกลัวซานมีมวยนักเตะเดียนการชุบชุมบองพอนักปกมาได้ก็มีการหามขวัดโกงใจเกี่ยวกับไอ้นะต้องไปแต่ทำไมโตโตก็ชินแต่ต่อการปราบปรามเรื่องสว่างเปลี่ยนยังไงก็ตาครัวซาการจุ่มรุ่นแบบครัวซานั้นก็วิจารณ์ปีโป้ต่อการรวมจุ่มในเอาเงินการการลานการปราบปรามเรื่องสว่างระบายอยู่ด้วยแต่พ้นแต่หนึ่งปัญหานี้ประเทศกัมพูชีในมิชามโดยประเทศ ประวัติดำไปอภิวัตหนึ่งสันติเพียบลูกไซรัตทิยลเคยทากาปราปราเกลืองสระวังได้บ้านมังฮอบซับไซจีซาเทระนะเลอบันไดสังกุมนี้กือบ้านมังฮายอัมปีสารทอสังกุมแทะจอ
លោកថារីអែអ្នកទទួលទាននាំឲ្យខូចសុខភាពនិងបង្កបញ្ហាដល់សង្គមនិងនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ទៀតផងលោកថាបើកម្ពុជាអាចឆាប់ចេញច្បាប់គ្រប់គ្រងគ្រឿងស្រវឹងនោះអាចមានមេត្រាខ្លះដាក់កំហិតសិទ្ធិសេរីភាពកុំឲ្យមានការផ្សព្វផ្សាយនិងប្រើប្រាស់យ៉ាងធូររលុងដោយពេលបច្ចុប្បន្នយើងបានយើងអំពាវនាវទៅសុំធ្វើឲ្យមិនមានការផ្សព្វផ្សាយតាមបណ្ដាញសង្គមណាដែលគាត់ថាយើងឃើញកន្លងមកនៅតែមានសម្រាប់អ
បាទការផ្សព្វផ្សាយដាក់លក្ខខណ្ឌមួយចំនួននៅក្នុងបណ្ដាញផ្សព្វផ្សាយជាពិសេសទូទៅនៅក្នុងក្រុមហ៊ុនផ្សព្វផ្សាយនៅពេលមានច្បាប់ណាឬក៏វិធានការផ្សេងៗសម្រាប់ការហាមឃាត់ជាបន្តបន្ទាប់ណាលោកខ្ញុំឱកាសប្រពៃធីបន់ចូលឆ្នាំចិនវៀតណាមនេះម្ចាស់ដេប៉ូលក់ទំនិញមួយចំនួនក៏បានអះអាងស្រដៀងគ្នាដែរថាពួកគេបានបង្កើនបរិមាណលក់គ្រឿងស្រវឹងដោយសារតែចំនួនអ្នកទទួលទានកើនឡើងជាងថ្ងៃធម្មតាមិនត
ចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយជាតិស្រវឹងចានីខ្ញុំខែសុណងអាស៊ីសេរីភ្នំពេញ មន្ត្រីជាន់ខ្ពស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅកម្ពុជាអះអាងថា ខ្មែរកម្ពុជាក្រោមនៅកម្ពុជាកំពុងជួបប្រទះផលវិបាកជាច្រើនក្នុងការទទួលបានសិទ្ធិស្មើភាពគ្នាចំពោះនយោបាយនិងសង្គមតើផលវិបាកដែលខ្មែរកម្ពុជាក្រោមកំពុងជួបប្រទះមានអ្វីខ្លះលោកនាងនឹងបានស្ដាប់បទសម្ភាសន៍ពុស្ដាក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ នៅស្រុកអូយ៉ាដាវខេត្តរតនគិរីដើម្បីត្រៀមចុះឈ្មោះបញ្ជីឈ្មោះបេក្ខជនបញ្ជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអ្នកសង្កេតការអង្គការខំព្រើងចាត់ទុកថានេះជាការអនុវត្តលទ្ធិប្រជាធិបតេយ្យកាន់តែប្រសើរដោយសារតែគណៈបកកណ្ដាលអំណាចជាច្រើនត្រៀមបេក្ខភាពរបស់ខ្លួនសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាខែមិថុនាឆ្នាំ2017បាទលោករដ្ឋាភិបាលរាយការណ៍ពីខេត្តរតនគិរី គណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅឃុំចំនួន2រួមមានឃុំប៉ាតេនិងឃុំបកខំនៃស្រុកអូយ៉ាដាវខេត្តរតនគិរីបានបើកសមាជិកជ្រើសរើសបេក្ខភាពឈរឈ្មោះប្រកួតប្រជែងក្រុមប្រឹក្សាឃុំរួចហើយនៅថ្ងៃទី 28ខែមករានេះសមាជិកនេះធ្វើឡើងនៅឃុំប្លង់ឃុំប៉ាតេដោយមានសមាជិកសកម្មគណៈបកប្រជាធិបតេយ្យមូលដ្ឋានមកពីឃុំចំនួន 5 និងប្រជាពលរដ្ឋមូលដ្ឋានជាង100នាក់ចូលរួម តែកជនជួចឈ្មោះលេខរៀងទី1សម្រាប់បេក្ខភាពឈរឈ្មោះបោះឆ្នោតនៅឃុំប៉ាតេលោកលួយដនសង្ឃឹមថាប្រជាប្រដ្ឋក្នុងឃុំប៉ាតេនឹងបោះឆ្នោតគ្រប់តរបេក្ខភាពរូបលោកដោយសារតែគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានគោលយោបាយផ្ដល់អធិភាពដល់ប្រជាប្រដ្ឋនៅថ្នាក់ភូមិឃុំជាអ្នកជ្រើសរើសមន្ត្រីគណៈបកដោយផ្ទាល់តាមរយៈការបោះឆ្នោត លើពីនោះទៀតគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានសម្រិតសម្រាំងតែកជនឈរឈ្មោះជាបុគ្គលមានសមត្ថភាពល្អនិងមានឆន្ទៈបម្រើរាជបិទប្រកាសគាត់នឹងគ្រប់គ្រងអរិយតេជជនរបស់គាត់នឹងបានចាប់ជាអ្នករដ្ឋាអ្នករើសតែកជនទាំងពួកគាត់នឹងក៏បន្តគ្រប់គ្រងគេក៏តែគ្រប់គ្រងឲ្យតែកជនមកជាប់ឯកជនទីនេះមានការជឿជាក់ហើយគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានបើកសមាជ បង្កើតគណៈប្រជាធិបតេយ្យមូលដ្ឋានបានកម្មការប្រតិបត្តិដឹកនាំបកនៅឃុំចំនួន 5 ក្នុងខេត្តរតនគិរីកាលពីចុងឆ្នាំ 2016 នៅគ្រាដែលគណៈបកសង្គ្រោះជាតិនៅតំបន់នោះកំពុងមានចំនួនផ្ទៃក្នុង លេខាអង្គការសង្កេតការដើម្បីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខុំហ្វ្រែលប្រចាំខេត្តរតនគិរីលោកជួនភិនដារាចាត់ទុកវត្តមានរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលត្រៀមដាក់បញ្ជីឈ្មោះប្រកួតប្រជែងក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017នេះថាជាជំហានឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យកាន់តែប្រសើរដោយសារតែគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺជាគណៈបកថ្មីមួយដែលទើបបង្កើតឡើងដើម
ឲ្យបេក្ខភាពគណៈបញ្ញោបាយណាដែលពួកគាត់ពេញចិត្តនឹងការនៅខេត្តរតនគិរីយើងមានមោទនភាពខ្លាំងដែរចំពោះគណៈបញ្ញោបាយដែលបានឈរឈ្មោះមកគូប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំខាងមុខក្នុងឆ្នាំ2017ហ្នឹងណាឃុំប្រទេសកាលពីរំលងបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4មានគណៈបកចំនួន3ចូលរួមឈរឈ្មោះបោះឆ្នោតរួមមានគណៈបកសំរងស៊ីគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ីប៉ិ
bên chết ha, cô chô bó,
បានសម្រេចរួចហើយហើយគណៈបញ្ញុបាយចុះបញ្ជីឈ្មោះបេក្ខភាពឈរឈ្មោះបោះឆ្នោតចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមីនាឆ្នាំ2017លោកស្វាគមន៍ចំពោះការត្រៀមបញ្ជីឈ្មោះបេក្ខជនរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានថាជាចំណុចវិជ្ជមានសម្រាប់ចុះបញ្ជីឈ្មោះតាមការកំណត់របស់កោជបអត្រ័យទៅលើគណៈបញ្ញោបាយទេណាគេរៀបចំទៅពីមុនពីការសរសើរឲ្យបានគណៈបកច្រើនណាស់ចូលរួមគណៈបកប្រជាធិបតេយ្យមូលដ្ឋានក្រុងនឹងធ្វើសមាជដូចគ្នានៅឃុំជំនួន3ទៀតនៅខេត្តរតនគិរីនៅចុងខែមករានេះរួមមានឃុំសំធំឃុំពោះញ៉ៃនិងឃុំយ៉ាតុងនៃស្រុកអូយ៉ាដាវខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី មន្ត្រីអង្គការសង្គមស៊ីវិលបង្ហាញការសាទរនៅពេលឃើញបទល្មើសនេសាទខុសច្បាប់នៅលើបឹងទន្លេសាបមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់ស្របគ្នានេះរបាយការណ៍ជំហានដំបូងរបស់រដ្ឋាភិបាលបានបង្ហាញថាបទល្មើសនេសាទបានថយចុះដែរបន្ទាប់ពីរដ្ឋាភិបាលទើបបង្កើតឲ្យមានគណៈកម្មការអន្តរក្រសួងថ្មីមួយដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទខុសច្បាប់នៅលើបឹងទន្លេសាប តែទោះជាយ៉ាងណាសម្រាប់ប្រជាពលរដ្ឋរស់នៅឆ្នេរទន្លេសាបបន្តយល់ឃើញថាបទល្មើសនេសាទខុសច្បាប់នៅលើបឹងទន្លេសាបនៅតែកើតមានដដែលលោករីវិញ្ញូរាយការណ៍ព័ត៌មាននេះសង្គមស៊ីវិលបញ្ជាក់ថាបន្ទាប់ពីមានកិច្ចសហការរវាងអភិបាលខេត្តនានានៅជាប់ទន្លេសាបក្រសួងកសិកម្មនិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចុះទៅពិនិត្យនៅតាមបឹងទន្លេសាបក្នុងរយៈពេលកន្លះខែនិងមួយខែម្ដងគឺគេសង្កេតឃើញថាបទល្មើសជាច្រើន
ญาเทอมันตอนบังกราบบานบ้าเตียงบอเตียงตูนเตียงติดยนต์ที่ไปได้ก็รอมอไซค์กับเมียงกาลุยเลี้ยปืนบ้าเตียงจุดจีทำไมหรือจุดจีเวียดนามอะไรนั้นคือเรื่องนี้คือมาทำการจำลองรัฐบาลจัดการกรุ๊ปกรุ๊ปรูปผีต่างๆเตียงไปยกตัวจีชนกไอ้นึงโกรัฐบาลจัดการบังกราบได้การเลือกล้างปีมันตรีสังคมสีวรุปนี้บรรทออปีเกหะตมปัวเกะสนองการนกบาจิตในไทยที่มาภายปรำปีแมกระบานไซทารียะเปเจียงมุยขายคือกึดปีจงชนำปีปอนดับปรำมุยระหดรถไทยที่มาภายปรำมุยขายแมกระชนำปีปอนดับปรำปีคืออนยาทอบานบังกราบบัตรละเมินในศาสตร์ประมาณใบรอยมาภายปรำใบกะระไหนหายก้องกำลังจำเนียงบานบ่มพลานเจ้าในระซาตุกพอตางบานใบรอยดับปรำมุยกะระไหนคดคลูนจุนเมื่อ37รูปสมาหนึ่งปรำปีกะระไหนได้ปีในอันตรากาบานปรำกะระไหนจิมุ้ยคะแนนลูกเองเจียสารปฏิพูดตัวบนโต๊ะอาเกะในยุคจุลพอลบานในดังแดทาจำนัดการบังกราบบัตรละเมินเดซาร์บอรอทาปิบาลคือทั่วอพาวไตรบานการล้างประมาณเจียงปรำมุ้ยเพรอยเกี่ยห้าตมปัวเกศนองการนกบาเจียดดาบันต่อทารุสอเคงรถมันไตรกระทรวงมหาพตีบันสนาอิทธาดึกน้อมนึงมันไตรบันต่ออานวัตวิทยาการเสืบอังเกตสายชีเรโรมุกเมคล้องเมชมุ้งประพฤติบัตรละเมินเนซัดดำใบอ้อยบัตรละเมินจุลพรเนซัดบันต่อทะเลเจ้าบันแถมตีดการบังให้ระบายการบังกราบบัตรละเมินเนซัดระบายเกศนองการนกบาเจียดบันทเวล้างบันต่อปีรอทาปิบาลการปิจงไขธนูชนำปีปอนดับประมุ่ยบานบังการคณะกรรมการตุบสกัดหนึ่งบังกราบบดละมือเลือบตีบังตันเลสามในครั้งไขยังปรามคือไขกุมปงฉนังกุมปงทมปูสัดบัดดับบองหนึ่งซีมเรียบโดยมีการโจรมปีกระทรวงสถาบันเซิงเซิงหนึ่งมีมันตรมูลฐานครั้งไขยังปรามนูลูกไม่มันลีเป็นเจตหากาปีมันตอนมีคณะกรรมการตุบสกัดหนึ่งบังกราบบดละมือเลือบตีบังตันเลสามคือบดละมือในสาทมทมหนึ่งบดละมือได้มีการคบคดจมวยอัญญาทมูลฐานคือมันตรบานบังกราบหลายหายบทละเมิดถึงลูกการเมียนหลังจะบรรทบันทบทวีตบัตเมียนกาทเวกำนายตำรงวิสัยจุลพอลปีชนำปีปอนปีมกดัยเขาคณีปีการเลือกลางระบบบรรทายสังคมซีเวิร์ปูรอดในขนมสกกมปงสไวขัดกมปงถมลูกสังตรีทลายปรับอาซีสไรท่าบทละเมิดจิจรันบรรทบการเมียนเกียดดัลให้มันตรมูลฐานวิ่งคือมันควอลควายเข้าบังกราบหนึ่งตบสกัดลายเอาไว้ได้ปูรอดมาเนี่ยนิสัมได้กดัยปลุยบรมคลังบมพอดคือโดยสาแต่อุปกรณ์ตะเกี
ដែលជាឆក់ត្រីដែលជាឧបករណ៍បត់ល្មើសធំជាងគេដែលអាជ្ញាធររដ្ឋាភិបាលត្រូវទប់ស្កាត់ឲ្យបានដោយសារឧបករណ៍នេះមានអនុភាពអាចឆក់យកត្រីក្នុងទំហំផ្ទៃទឹកប្រវែង40ម៉ែត្រក្នុងមួយយប់បានប្រហែល1តោនត្រីនិងធ្វើឲ្យត្រីមិនអាចបន្តពូជទៀតទេចំណុចមាត់ទន្លេនេះខ្ញុំតាមដានមើលទៅទឹកហាក់ខ្លាំងកាន់តែបោះឲ្យលោបល្បាំងនិងកាន់តែខ្លាំងឡើងហើយ ថាទុកឲ្យអានឹងអាចឆក់វាហើយឆក់តិចទេហើយចម្ងាយប្រហែលជាខ្ទង់40ម៉ែត្រអីបើជាមកទាំងអស់ហ្មងបាទឧបករណ៍ឆក់តិចនេះវាបានតែត្រីរំអិលទេដូចត្រីឆ្លាំងត្រីកេះត្រីសំដាយត្រីកមុំអីអានឹងវាមកទាំងអស់អូការងារខាងក្រុមវាបើនិយាយរួមឲ្យចំត្បងទៅគឺពុកឲ្យលួយវាច្រើនទៅសោកលួយសោកកាក់ទៅថ្មិចភ្នែកបាត់ឈឹងអ่ะពលរដ្ឋម្នាក់នេះបញ្ជាក់ថាបាត់ល្មើសដែលបន្តកើតមានឡើងគឺភាកច្រើននៅពេលយប់ចាប់ពីម៉ោ
ការប្រសិនរដ្ឋាភិបាលមានការតាំងចិត្តនឹងចុះបង្ក្រាបដោយសពថ្ងៃបទល្មើសនេសាទខុសច្បាប់នៅបឹងទន្លេសាបនិងអាចបង្ក្រាបបានទាំងស្រុងនៅពេលខាងមុខស្របពេលគ្នានេះរដ្ឋាភិបាលក៏គូពង្រីកវិធានការស្រដៀងគ្នានឹងវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសលើបឹងទន្លេសាបសពថ្ងៃទៅកាន់តំបន់ផ្សេងទៀតដូចជាតំបន់ទន្លេមេគង្គនិងតំបន់ទឹកប្រៃដើម្បីកុំឲ្យធនធានធម្មជាតិបាត់បង់ឆាប់រហ័សពេកជាពិសេសគឺអាចធ្វើឲ
ហើយអាជ្ញាធរខេត្តកំពង់ធំបានឲ្យដឹងថាពួកគេបានដាក់វិធានការមួយចំនួនដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទនៅតំបន់បឹងទន្លេសាបឲ្យមានប្រសិទ្ធភាពវិធានការនោះមានដូចជាការបញ្ជូនកម្លាំងអាជ្ញាធរបន្ថែមទៀតទៅកាន់តំបន់បឹងទន្លេសាបព្រមទាំងស្រាវជ្រាវរោគអ្នកពាក់ព័ន្ធបទល្មើសនេសាទទាំងនោះពិសេសស្ថាប័នមន្ត្រីរាជការតែម្ដងប្រជានេសាទនៅខេត្តនេះ សាទរចំពោះវិធានការរបស់អាជ្ញាធរប៉ុន្តែពួកគេបារម្ភខ្លាចមិនមានប្រសិទ្ធភាពលោកសូតសុខប្រាថ្នារីកាព័ត៌មាននេះ ការបដិញ្ញាចាត់អនុវត្តវិធានការបង្ក្រាបបទល្មើសនេសាទពីសំណាក់អាជ្ញាធរខេត្តកំពង់ធំពេលនេះស្របពេលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានកោះហៅអភិបាលខេត្តមួយចំនួនក្នុងនោះក៏មានអភិបាលខេត្តកំពង់ធំដែរដើម្បីចូលរួមប្រជុំនៅទីស្តីការក្រសួងនៅថ្ងៃទី23មករា ការកោះហៅនោះក្រោយពេលមានសេចក្តីរាយការណ៍ថាលោករដ្ឋមន្ត្រីបានរកឃើញបទល្មើសនេសាទនៅតំបន់បឹងទន្លេសាបគឺមានច្រើននៅតំបន់ជាប់ខេត្តកំពង់ធំនិងខេត្តកំពង់ឆ្នាំងអ្នកនាំពាក្យសាលាខេត្តកំពង់ធំលោកគង់វិមានមានប្រសាសន៍ថាការកោះហៅរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៅជួបពិភាក្សាគ្នានោះគឺមិនមានអ្វីចម្លែកទេពីព្រោះជាគោលការណ៍របស់ក្រសួងផងនិងដើម្បីត្រួតពិនិត្យលើសកម្មភាពការងារកន្លងមកហើយដាក់ផែនការអនុវត្តបន្
ដែលមានផ្នែកដ៏ធំនៃបឹងទន្លេសាបគឺជាប់ខេត្តចំនួន2ច្រើនជាងគេពលគឺខេត្តកំពង់ឆ្នាំងនិងខេត្តកំពង់ធំហើយមានពលរដ្ឋរស់នៅលើផ្ទៃបឹងស្រាប់ផងដែលធ្វើឲ្យមានបញ្ហាស្មុគស្មាញប៉ុន្តែអាជ្ញាធរមិនដែលប្រងើយកន្តើយឡើយ ไปยานากระดาษยังมันงอมเสียงเด็กคือยังมาทำไมยังเด็กคืออาดามบาร์คบานบ่าเป็นเชี่ยจัดเอาไอ้อาดามบาร์โรงตัวมันตุกไก่กลางเนี่ยวิสัยการที่ทำช่วยเราเผาไตรเชิญนี่จับดักมันกำลังหัวดาวเตอร์หอบสปายเนี่ยนำแดนเลสซาบเนี่ยนำไปคือการเป็นกราบการปิดท้ายที่มาเผยปรามคายเนี่ยกระดาษรถมันไตรกระทรวงมหาไตรหลอกซอกเข่งบานเฟอร์ดำนาตามอุทธรณ์เพกจ้ะปีนัดเมื่อสถานเพียบบอลละเมินในซาบเนี่ยดำบันบังตุเลสซาบ การปิเปกันลองมอกรถมนตรีกระทรวงมหาดไทยลงนิทรบประเมินดอกอภิบาลแห่นะได้บรรดาอเมนบอลละเมินในศาสตร์การล้างในขนมดันกรุบกรองระบอบขลุนอภิบาลรองคายดอกได้เป็นเจ้าท่าวิเทนการระบอบหันยาโทคายเป็นนี่คือเหมือนตรำตายบังการสกาวเพียบจอมบังกราบบอลละเมินในศาสตร์ในเลิฟไต้บังตะเลซาปนอเตปันตายหันยาโทคายกุมปงสายเชื่อรบจนเนอปีกรายขนมบอลละเมินเต็มนุปีแซมมนตรีหันยาโทหรือมนตรีจุ่มเนียนมวยจุ่มนวลในทรบรองการเจ้าประการท่าแปะป้อนติดพอง ประเทศในซาดและคณะครัวซาในคุ้มจำนาเลือสกสตงสมมันเหมือนเจนชมุกอ้างอ่างถ่าบอลละเมินในซาดดาโรบังไรประวัยประมาณมือป้อนไม้จำนวนปีกันไหลเนื้อดำบอลบังกันซ้อมจับกระบายพนมจิมุกคือเหมือนเทินเมียนอันยาโทนาเฮียนเจ้าบังกราบลอยกลายเป็นบอลละเมิดดาโรบังไรคือเมียนบอลละเมิดเซนเตียดโดยจีช่อจีดำลูกสวากุ้มจุ่มปูวิเทนการระบอบกระทรวงมหาดไทยนังกาประดัญญาจัดระบอบอันยาโทแค่กุมพงทมไปนี้ ปนตายลูกเจ้าตายบารมคลายเหมือนเมียนประสบแต่เพียบห้อยบานตายมุ้ยระยะเปรย์ไคลย์ช่วงบ่อซ้ำเกิดเลยช่วงบ่อซ้ำเกิดอะไรก็จะทำได้เกิดเมียนประสาทช่วงออกคนปนตายคลายจะทำมันจะมัดกาบ่อนเมืองในอัดบ้านนะขาดกุมพงทมเมียนสกจำนวนปีดำเมียนโปรดอรุณเลือกเตยบังตุเลซาคือสกุมพงสวายหนึ่งสกสตงประเทศองค์การอภิรักษ์ทนเทียนมาชาเจียดหนึ่งไปเชื่อสาขาขาดกุมพงทมหลบแก้วสะท้อนเมียนประสาทา ประสันบารีจะรับทับิบารีอันยาโทแปะป้อนมันอาจตุบสกัดบอกละเมินในศาสตร์ครูประเทศอันเมียนประสัตพิบาล
ทนเทียนมาชาเจียดในบังตุนเลสาดมันเตยวินเนียในไทยมกจะเจียมันคัน ไงอนาคตเตอร์คืออ้อหามองอ้อมีจัดการเอาไว้บ้านต่างอ้อยิงคืออ้อบ้านนะบอกยิงจังการได้ยิงรีกาต่อมันเตยจิ้งจุลพอลมันเตยจิ้งจุลพอลก็ท่าก็คืออากาศได้ยังก็ออกฟูลเพียงคือต่อนี้ยิงจังมันนั่งยิงกึศเอาลูกหน้ามาทื่อมาทื่อเตอร์ในแต่ได้ทื่อเตอร์ในแต่ไหนระบายการระบักกระทรวงกสิกรรมรุกฮาประมาณหนึ่งในซาดไอดังท่าในชนามปีปอนรับประมวยสนมเรื่องบอกละเมิดจุลพอลเมียนเจียงใบปอนประมวยร้อยกะระไหน ขนมโนบะละเมิดตักซาบเจ็ดใบปอนปรามร้อยกะระไหนนังสมบัติประมาณมือร้อยจัดซับกะระไหนชิมวยขนมโนอัญญาโทบันเจ้ารู้เรือเจ้าวัฏโตตังบะละเมิดจิจรันรวมเมียนระบังสบายมงนังสัดอ้วนประวัยเจียงมือเลียนไม้รู้สบายมงนังสัดอ้วนเจียงมาเผยบุญเมินมอดมงกุลจุมรังอุปกรณ์ฉะไตรสมรักนังระบังโปรจิดันขนมบาทโซบซับประพนาสีสไรปิกให้กุมพงจัน លោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបរៀងជូនលោកខ្ញុំបាទយុនសមៀនសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះ លោកនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍មួយចំនួន អភិបាលខេត្តប្រសៀនុស្នើឲ្យប្រជាពលរដ្ឋគោរពច្បាប់ចរាចរណ៍និងត្រូវប្រយ័ត្នពីគ្រោះថ្នាក់ក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជនជាតិចិននិងវៀតណាមបទសម្ភាសន៍និងមន្ត្រីជាន់ខ្ពស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅកម្ពុជាពីផលវិបាកខ្មែរកម្ពុជាក្រោមនៅកម្ពុជាហើយនៅចុងក្រោយនៃកម្មវិធីផ្សាយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាប
សេចក្តីរាយការណ៍ពិស្ដារ លោកនាងជាទីមេត្រីអភិបាលខេត្តព្រះសីហនុស្នើឲ្យប្រជាពលរដ្ឋគោរពច្បាប់ចរាចរណ៍និងត្រូវប្រយ័ត្នពីគ្រោះថ្នាក់ដែលអាចកើតមានឡើងដោយអគ្គីភ័យឆាបឆេះនាងអាកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិនវៀតណាមនៅឆ្នាំនេះភ្ញៀវទេសចរនិងពលរដ្ឋខេត្តព្រះសីហនុរីគុណថានៅពេលមានលឺសម្លេងផ្ទុះផាវនិងបាញ់កំជ្រួចម្ដងម្ដងមិនឃើញមានកម្លាំងសមត្ថកិច្ចពាក់ព័ន្ធចុះហាមឃាត់ទេពីខេត្តព្រះសីហ
ជនជាតិចិននិងវៀតណាមឆ្នាំ 2017នេះអភិបាលខេត្តព្រះសីហនុលោកយុនមានបានរំលឹកដល់ប្រជាពលរដ្ឋទូទៅពិសេសប្រជាពលរដ្ឋជាប់ខ្សែស្រឡាយឬឈាមជោចិនវៀតណាមទាំងអស់ឲ្យប្រុងប្រយ័ត្នចំពោះអាកីភ័យដែលអាចនឹងកើតមាននៅតាមលំនៅឋានរៀងៗខ្លួន ជាងនេះប្រជាពលរដ្ឋនៅតាមគេហដ្ឋានឬទីតាំងបើកបម្រើសេវាកម្មទេសចរផ្សេងៗក៏មិនត្រូវនាំគ្នាដុតផាវឬបាញ់កាំជ្រួចនិងដុតគ្រឿងផ្ទុះផ្សេងៗដែលអាចបង្កឲ្យមានអាកីភ័យឆាបឆេះនិងរំខានដល់ការរស់នៅរបស់អ្នកជិតខាងនោះទេបន្ថែមលើនេះលោកយុនមានក៏បានអំពាវនាវដល់អ្នកបើកបរឬអ្នកប្រើប្រាស់ផ្លូវសាធារណៈទោះធ្វើដំណើរទៅជួបសួរសុខទុក្ខសាច់ញាតិនៅឯស្រុកកំណើតឬធ្វើដំណើរកំសាន្តចូលមកខេត្តព្រះសីហនុ
ในมันจะเพียสุขันมีสเกลดีกรีสบายเจ็ดการมันจังเนื้อมนุษย์พิธีโจชนำจันหนึ่งเวียดนามโจมดอในชนำนี่รัฐบาลแคดเปรเซียนุนสถาบันจุ่มเรียนเปียปอนเมียนสนองการนกัวบาลหนึ่งกองเรียวัฒน์เจดามบานเตรียมกำลังกาเปียสันสกสวัสดิ์เพียบจูนประจีประรอดปิไซพิวเตชอจำเราเชียดซาได้หนึ่งโจมตุสนาไข่นี่ ขนมนูรัตบาร์แคดเปรเซียนุกบาลดับบอมรามห้ามันออยประตบัดกอติชอประเจี๊ยบรอดจวบเชียมโจหรือสายสลายจันเวียดนามหนึ่งพิวเตชอเจดามห้ามันออยดับเครื่องประตูเมียนพาวหนึ่งกำจูเจดามหนึ่งขนมออกกาปิธีบอลโจชนามนิตีรูปบารอมคลายนอไม่ปะปอลดอลซอนสกสนับถนอบซาเทียรณะเจี๊ยบปิไซไอบังการเอเมียนอากีเพย์กาดลางเจียยะทาไฮ ตูเมียนบำราแบบนี้ก็ได้เกิดสังเกตเคืองทานตามตีตังสำนองอาเกียทมทมเมียนกับปูจรานจอนหรือสันทาเกียทมทมวิลาประนัดทมสกัมสกายหนึ่งเตะประเจี๊ยบรอดมวยจำนวนเนี่ยไข่เปรเซียนุตระบ้านเกิดดัดพาวบอมตู้หนึ่งบ้านกับจรวดกองรมปวงอนาเทปไตเนียเปรตไตรรุมคานดาวดำเล็กเนี่ยจิกขัง
សកម្មភាពដុតផាវនឹងបាញ់កំជ្រួចកងរំពងនៅចំកណ្ដាលក្រុងទេសចរមួយនេះមានតាមភោជនីយដ្ឋានប្រណិតប្រណិតជាប់ឆ្នេរសមុទ្រនិងផ្ទះវិឡាធំស្កំស្កាយមួយចំនួនមិនឃើញមានកម្លាំងសមត្ថកិច្ចនគរបាលនិងកងរាជអាវុធហត្ថជាដើមចុះទៅដល់ទីតាំងមានដុតផាវនឹងបាញ់កំជ្រួចផ្ទុះទាំងនោះដើម្បីហាមឃាត់នោះទេ កាលពីយប់ថ្ងៃទី28/7ឆ្លងចូលថ្ងៃទី23ខែមករាពលរដ្ឋខ្លះបានថតជារូបថតនិងរូបវីដេអូឃ្លីបបង្ហោះតាមបណ្ដាញសង្គមហ្វេសប៊ុករិះគន់សកម្មភាពដុតផាវនឹងបាញ់កំជ្រួចយ៉ាងកងរំពងនៅពេលរាត្រីនេះថាបានរំខានដល់ការទទួលទានដំណេករបស់ពួកគេភ្ញៀវទេសចរនិងពលរដ្ឋសំណុំពលថាសមត្ថកិច្ចពាក់ព័ន្ធគួរតែចុះហាមឃាត់ម្ចាស់ទីតាំងនីមួយៗឬឈានដល់មានវិធានការតាមផ្លូវច្បាប់ យ៉ាងនេះក្តីនេះឱកាសពិធីបន្ទោឆ្នាំចិនវៀតណាមដែលបានចាប់ផ្ដើមកាលពីថ្ងៃទី28ខែមករានៅខេត្តទេសចរមួយនេះហាក់មិនសូវឃើញភ្ញៀវទេសចរពិសេសភ្ញៀវជាតិបង្ហាញវត្តមានច្រើនទេតាមតំបន់ឆ្នេរសមុទ្រតាមកោះនិងតាមរមណីយដ្ឋានធម្មជាតិនានាជាដើមប៉ុន្តែសម្រាប់នៅថ្ងៃសៅរ៍ទី28ខែមករាភ្ញៀវទេសចរបានបង្ហាញវត្តមានច្រើនកកកជាបណ្ដាបណ្ដានៅតាមតំបន់កោះនៅតាមតំបន់ឆ្នេរសមុទ្រមានឆ្នេរអូឈើទាល
ជាមួយនឹងសេវាស្នាក់នៅបានឲ្យដឹងថាបន្ទប់ជួលស្នាក់នៅតាមផ្ទះសំណាក់នឹងសន្តាគាររបស់ពួកគេមានភ្ញៀវកម្មងកបន្ទប់សម្រាប់ការស្នាក់នៅរយៈពេល 2 ថ្ងៃគឺចាប់ពីថ្ងៃទី 28 ម្ចាស់បម្រើសេវាស្នាក់នៅខ្លះបានអះអាងថាបានរក្សាតម្លៃបន្ទប់ជួលស្នាក់នៅក្នុងតម្លៃដូចថ្ងៃធម្មតាដដែលប៉ុន្តែមានប្រតិបត្តិការទេសចរខ្លះទៀតបានដំឡើងតម្លៃជួលបន្ទប់ខ្ពស់ជាងថ្ងៃធម្មតាបន្តិចបន្តួចម្ចាស់សន្តាគារនិងម្ចាស់ផ្ទះសំណាក់ភ្នាក់ងារច្រើនបានអះអាងថាបន្ទប់ជួលស្នាក់នៅរបស់ពួកគេនៅសល់បន្ទប់ទំនេរជាច្រើនដែលមិនទាន់មានភ្ញៀវកក់ឬនៅសល់បន្ទប់ទំនេរគិតត្រឹមថ្ងៃទី 28
ទេសចរចម្រុះជាតិសាស្ត្រទាំងប្រជាបរតខ្មែរទាំងខ្មែរកាត់ចិនវៀតណាមនិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ដែលមានឱកាសឈប់សម្រាកពីការងារនៅថ្ងៃចុងសប្តាហ៍ដែលត្រូវចំថ្ងៃជន់ជាតិចិនវៀតណាមធ្វើបុណ្យឆ្នាំថ្មីនេះឱកាសនេះសូមចាប់អារម្មណ៍ងាកមកជ្រើសរើសយកមូលដ្ឋានខេត្តទេសចរជាប់ឆ្នេរសមុទ្រមួយនេះសម្រាប់ការលំហែកំសាន្តនៅតាមក្រុមគ្រួសារនីមួយៗ លោកយុនមានបានបង្ហាញមោទនភាពនៃការអភិវឌ្ឍមូលដ្ឋានខេត្តព្រះសីហនុនាពេលបច្ចុប្បន្នថាមានសម្ព័ន្ធភាពល្អមានផ្លូវធំទូលាយមានសួនច្បារបំពាក់ភ្លើងបំភ្លឺចម្រុះពណ៌នាពេលរាត្រីស្រស់បំព្រងដើម្បីរងចាំស្វាគមន៍ភ្ញៀវទេសចរពីគ្រប់ទិសទីឲ្យមានភាពសប្បាយរីករាយ ពិសេសជាងនេះរដ្ឋបាលខេត្តបានពង្រីកកម្លាំងនគរបាលនិងកងរាជអាវុធហត្ថជាដើមនៅគ្រប់ច្រកល្ហកទាំងយប់ថ្ងៃដើម្បីត្រៀមការពារសន្តិសុខសវត្ថិភាពជូនភ្ញៀវទេសចរនិងប្រជាពលរដ្ឋទូទៅមានការប្រុងប្រយ័ត្នខ្ពស់ខ្ញុំដានីយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុ លោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីប្រវត្តិនីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកប្រសិនបើលោកនាងកញ្ញាមានសំណូមពរយោបល់ឬមួយក៏ចង់ផ្ដល់ព័ត៌មានផ្សេងៗសូមអញ្ជើញសរសេរមកកាន់យើងខ្ញុំដោយការខ្នងសម្បត្តិដាក់ថាវិទ្យុអេស៊ីសេរីប្រអប់សម្បត្តិប្រៃសណីយ៍លេខ 816-0911-911 សូមអរគុណ But some here. លោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅកម្ពុជាមកសហរដ្ឋអាមេរិកជួបនឹងមន្ត្រីជាន់ខ្ពស់អាមេរិកមួយចំនួនដើម្បីជម្រាបជូនពីព័ត៌មានស្ដីពីស្ថានភាពសិទ្ធិមនុស្សរបស់ខ្មែរកម្ពុជាក្រោមនៅប្រទេសវៀតណាមដែលកំពុងទទួលការគាបសង្កត់ពីអាជ្ញាធរវៀតណាម
មន្ត្រីដដែលអះអាងថាក្រៅតែពីផលវិបាកនៅប្រទេសវៀតណាមពលរដ្ឋខ្មែរកម្ពុជាក្រោមនៅកម្ពុជាក៏កំពុងរងការរើសអើងខាងផ្នែកនយោបាយនិងការចូលរួមខាងផ្នែកសង្គមផ្សេងៗផងដែរបាទសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយលោកតាំងសារ៉ាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅកម្ពុជាអំពីបញ្ហានេះដូចតទៅ នៅពេលដែលលោកបានចូលជួបខាងក្រមមន្ត្រីនៃក្រសួងការបរទេសសហរដ្ឋអាមេរិកក៏ដូចជាមន្ត្រីរដ្ឋសភារបស់សហរដ្ឋអាមេរិកជាពិសេសតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកហ្នឹងតើលោកបានលើកអំពីបញ្ហាអីខ្លះដើម្បីជម្រាបជូនពួកគេទាំងនោះបាទប្រធានគណៈប្រតិភូគឺលោកសុនយ៉ាប់បានលើកឡើងអំពីបញ្ហាខ្លះដែលជាបញ្ហាប្រឈមមុខនិងបញ្ហាអតិភិប ដែលកំពុងតកើតឡើងចំពោះខ្មែរកម្ពុជាក្រោមនៅក្នុងប្រជាណាចក្របាទឥឡូវយើងងាកទៅបញ្ហាខ្មែរកម្ពុជាក្រោមនៅប្រទេសកម្ពុជាតើលោកសង្កេតឃើញថាពលរដ្ឋខ្មែរក្រោមដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាហ្នឹងតើកំពុងជួបបញ្ហាធំៗដែលលោកកត់សម្គាល់ហ្នឹងមានអីខ្លះដែរលោកអាចរៀបរាប់ខ្លះបានទេបាទបញ្ហាដែលខ្មែរកម្ពុជាក្រោមកំពុងតែប្រឈមមុខនៅក្នុងប្រជាណាចក្របាទកម្ពុជាហ្នឹងគឺមានបួនចំណុចធំៗ
បាទតែការសោកប៉ាន់ដើម្បីទទួលបាននៅអត្តសញ្ញាណប័ណ្ណគឺយើងមិនបានគឺសង្កេតឃើញ ការចូលរួមឆានយោបាយរបស់ពួកគេនៅទីនោះតើមានការចូលរួមច្រើនទេឬក៏មិនសូវច្រើនទេបាទនៅទីនោះបើនិយាយពីខ្មែរកម្ពុជាក្រោមដូចជាលោកក៏បានជ្រាបស្រាប់ហើយនឹងមតិសាធារណជនក៏បានដឹងស្រាប់ដែរគឺថាធ្លាប់តែមានការរងទុកទោសផ្សេងៗដែលបង្កឡើងដោយរដ្ឋាភិបាល เวียดนามครบจํานวนบ่าโดยเฉพาะឲ្យบ่าวๆฝ่ายกัมพูชาក្រោមนั้นมีด้วยว่าเวียดนามมีการโต้แจ้งมีการอ่อนแจ้งให้ជាមួយនឹងជាមួយរដ្ឋាភិបាលเวียดนามទី 2 ខ្មែរកម្ពុជាក្រោមតែងតែគិតថាប្រទេសកម្ពុជាគឺជាប្រទេសរបស់ខ្លួនបាទគឺថាតាំងពីដើមមក
ហើយការគោរពប្រតិបត្តិគឺចាំតែគោរពប្រតិបត្តិហើយនឹងវាចាប់អារម្មណ៍លើប្រមុខរដ្ឋនៅកម្ពុជាជាងប្រមុខរដ្ឋនៅប្រទេសវៀតណាមបាទដូច្នេះការដែលបានបដិសេធកម្ពុជានោះគឺតែតែចូលរួមជាមួយនឹងឆាននយោបាយគឺថាបើតាមពិតមិនមែនជា ការជានិកដឹកនាំនយោបាយណាស់ដឹកនាំនយោបាយមានខ្លះបើថាចូលរួមគ្រប់គ្រងគណៈបកនយោបាយនោះផ្សេងៗជាច្រើនបាទក្នុងនោះនិយាយចំទៅគឺគណៈបកពីរដែលកំពុងតែប្រជុំមុខគ្នាមិនមានប្រជុំមុខគំពុងតែប្រជែងគ្នានៅក្នុងប្រទេសជាតិកម្ពុជាទាំងគណៈបកប្រជាជនកម្ពុជាក៏មានខ្មែរកម្ពុជាក្រមនោះមួយចំនួនធំបានចូលរួម ហើយចំណែកឯនៅខាងគណៈបកសង្គ្រោះជាតិក៏មានខ្មែរកម្ពុជាក្រមចូលរួមច្រើនចំណែកគណៈបកដទៃទៀតនឹងក៏មានខ្មែរកម្ពុជាក្រមចូលរួមដែរបើន័យថាលោកចង់មានន័យថានៅក្នុងជួររដ្ឋាភិបាលខ្មែរបច្ចុប្បន្នក៏មានពលរដ្ឋខ្មែរក្រមនឹងធ្វើជាអ្នកដឹកនាំនៅក្នុងជួររដ្ឋាភិបាលនឹងដែរឥឡូវងាកទៅកិច្ចការរបស់លោកវិញថានៅពេលដែលលោកត្រឡប់ទៅប្រទេសកម្ពុជាវិញតើលោកនឹងមានផែនការឬក៏យុទ្ធសាស្ត្រ ឯខ្លះសម្រាប់កិច្ចការសហព័ន្ធខ្មែរកម្ពុជាក្រមនៅឆ្នាំ2017នេះយើងនឹងមានគម្រោងដែរប្រសិនបើផែនការរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅសហរដ្ឋអាមេរិកនេះគឺអាចធ្វើបានគឺយើងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំកម្ពុជានឹងរៀបចំធ្វើជាវេទិកាអន្តរជាតិមួយនៅក្នុងទីក្រុងភ្នំពេញនៃប្រទេសជាតិកម្ពុជា ហើយក្នុងនោះក៏ការងារនេះគឺជាការងារនៅរបស់មិត្តសមាគមទេប៉ុន្តែសហព័ន្ធខ្មែរកម្ពុជាក្រមក៏គួរចូលរួមសហការដែរពីព្រោះថាមិត្តសមាគមខ្មែរកម្ពុជាក្រមដែលបង្កើតឡើងដោយលោកអង្គញាលឹមអែមតាំងពីឆ្នាំ1937ហើយដែលមានទីតាំងនៅក្នុងទីក្រុងឃ្លាំងសព្វថ្ងៃនេះ គឺរហូតមកដល់ឆ្នាំ2017គឺគ្រប់80ឆ្នាំបាទហើយដូច្នេះគឺសហព័ន្ធឯងនឹងចូលរួមសហការជាមួយនឹងមិត្តសមាគមខ្មែរកម្ពុជាក្រមដើម្បីធ្វើពិធីរំលឹកខួបបាទលើកទី80នៃមិត្តសមាគមខ្មែរកម្ពុជាក្រមនេះបាទបាទជាចុងក្រោយតើលោកមានអ្វីបន្ថែមទៀតដែរទេជាមួយបញ្ហាទាំងអស់នេះបាទគឺជាចុងក្រោយនេះខ្ញុំសូមសំណូមពរដែរទៅដល់ នៅរាជរដ្ឋាភិបាលនៃប្រទេសជាតិកម្ពុជាទី1សូមឲ្យលោកជួយស្រួលដល់ការធ្វើអាជីវកម្មហើយនឹងការធ្វើអត្តសញ្ញាណប័ណ្ណហើយនឹងការរំលោភសិទ្ធិផ្សេងៗដែលមន្ត្រីឬអាជ្ញាធរថ្នាក់ក្រមបានប្រព្រឹត្តមកលើបងប្អូនខ្មែរ បងប្អូនខ្មែរកម្ពុជាក្រមនៅឯកម្ពុជាហើយទីមួយទៀតគឺទី2ទៀតខ្ញុំក៏សូមសំឡងពួរដល់មន្ត្រីរាជការនិងមជ្ឈដ្ឋានទូទៅជាពិសេសគឺរាជរដ្ឋាភិបាលរបស់ពីព្រោះបច្ចុប្បន្ននេះតែនឹងទទួលបងប្អូនខ្មែរកម្ពុជាក្រមក៏ចូលរួមជាមួយនឹងគណៈបកនយោបាយផ្សេងៗ ហើយចូលរួមធ្វើការតស៊ូប្រទេសផ្សេងៗគឺពេលខ្លះក៏ចូលក្នុងនាមគាត់ជាបុគ្គលគាត់អនុវត្តតាមសិទ្ធិតោកទូរបស់គាត់តែមន្ត្រីអនុគមសូមជារមន្ត្រីមិនមានជារាជរដ្ឋាភិបាលគឺមន្ត្រីរបស់រាជរដ្ឋាភិបាលហ្នឹងតែងតែទម្លាក់កំហុសហ្នឹងមកលើសមាគមឬមួយក៏ទម្លាក់កំហុសមកលើសហព័ន្ធខ្មែរកម្ពុជាក្រមអញ្ចឹងគឺសូមជម្រាបថា សិទ្ធិរបស់បងប្អូនខ្មែរកម្ពុជាក្រមក៏ចូលរួមគឺជាសិទ្ធិបុគ្គលរបស់គាត់ហើយគំនិតរបស់គាត់ចង់គឺមិនមានជាការណែនាំមិនមានជាផែនការមិនមានជាគោលការណ៍របស់សមាគមខ្មែរកម្ពុជាក្រមនៅកម្ពុជាឬក៏សហព័ន្ធខ្មែរកម្ពុជាក្រមទេបាទបាទសូមអរគុណច្រើនលោកតាំងសារ៉ាដែលបានចំណាយពេលជាមួយនឹងអាស៊ីសេរីនៅពេលនេះបាទបាទសូមអរគុណលោកសុភីលីបាទលោកអ្នកនាងត្រូវបានស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយលោកតាំង
Thank you.
លោកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុអេស៊ីសេរីជាទីមេត្រីលោកនាងអាចស្ដាប់ការផ្សាយផ្ទាល់នៅកម្មវិធីរបស់វិទ្យុអេស៊ីសេរីនៅលើប្រព័ន្ធអ៊ីនធឺណិតតាមអាសយដ្ឋាន www.rfa.org/khmer នៅលើគេហទំព័រនេះលោកនាងអាចឃើញប្រអប់មួយនៅខាងស្ដាំដៃនៃទំព័រដែលមានចំណងជើងថាស្ដាប់ការផ្សាយផ្ទាល់ សូមលោកនាងចុចប្រអប់ពាក្យថាស្ដាប់ការផ្សាយផ្ទាល់នេះដើម្បីស្ដាប់ការផ្សាយផ្ទាល់របស់យើងខ្ញុំដំណើរគ្នានឹងពេលកំពុងផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនគឺព្រឹកពីម៉ោង 5:00 ដល់ម៉ោង 6:00 នឹងពេលយប់ពីម៉ោង 7:00 ដល់ម៉ោង 8:00 ម៉ោងនៅកម្ពុជាបើចុចស្ដាប់នៅពេលផ្សេងលោកនាងនឹងអាចឮការផ្សាយជាភាសាដទៃលោកនាងក៏នៅតែអាចស្ដាប់កម្មវិធីដែលបានផ្សាយរួចទៅហើយដោយចុចប្រអប់មួយនៅខាងឆ្វេងទ
ក្តីជូនដំណឹងអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីគោរពវិជ្ជាជីវៈខ្ជាប់ខ្ជួនប្រសិនបើលោកនាងសង្ស័យលើជនណាម្នាក់ដែលអះអាងថាជាអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកនាងអាចសូមពិនិត្យមើលប័ណ្ណសម្គាល់ខ្លួនរបស់ពួកគាត់ដែលផ្ដល់ជូនដោយវិទ្យុអាស៊ីសេរីឬទូរស័ព្ទមកកាន់លេខ02 6001 0610 6001 និង 0610 6001 លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបន្តចោទប្រកាន់ប្រទេសវៀតណាមថាបានខ្ចីដៃខ្មែរមួយចំនួនរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យសម្លាប់ពលរដ្ឋខ្មែរដែលនៅសេសសល់ពីការស្លាប់ក្នុងរបបខ្មែរក្រហមតាមរយៈផែនការកប្រាំពាក់ព័ន្ធទៅនឹងការចោទប្រកាន់គ្នាទៅវិញទៅមករបស់មេដឹកនាំគណៈបកធំៗទាំងពីរក្នុងរដ្ឋសភានេះត្រូវបានអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាស្នើឲ្យអ្នកនយោបាយគុំក្រឡៃប្
ប្រើប្រាស់បណ្ដាញសង្គម Facebook ដោយបានបង្ហោះលាតត្រដាងពីជីវិតឯកជននិងរឿងអាស្រូវស្នេហារបស់មន្ត្រីទាំងនោះ មន្ត្រីគណៈបកប្រឆាំងប្រកាន់ជំហរមិនឆ្លើយតបចំពោះការរិះគន់នេះទេ មន្ត្រីអង្គការសង្គមស៊ីវិលរិះគន់អ្នកប្រើប្រាស់ Facebook ដែលផ្សាយផ្ទាល់ពេលកំពុងទទួលទានគ្រឿងស្រវឹងថាកំពុងជះឥទ្ធិពលអាក្រក់ដល់សង្គម កន្លងមកមានមនុស្សមួយចំនួន បានថតបង្ហោះរូបភាពនិងផ្សាយផ្ទាល់ពីការជួបជុំគ្នាទទួលទានស្រាបៀរបង្ហាញពីមោទនភាពក្នុងឱកាសបុណ្យចូលឆ្នាំចិននិងវៀតណាម គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានបើកសមាជ្រើសរើសបេក្ខភាពឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំនៅស្រុកអូរយ៉ាដាវខេត្តរតនគិរី ដើម្បីត្រៀមចុះបញ្ជីឈ្មោះបេក្ខជនបញ្ជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត អ្នកសង្កេតការណ៍អង្គការ Khmer ចាត់ទុកថានេះជាការអនុវត្តលទ្ធិប្រជាធិបតេយ្យកាន់តែប្រសើរ ដោយសារតែគណៈបកកាន់តែច្រើនត្រៀមបេក្ខភាពរបស់ខ្លួនសម្រាប់ការចុះឈ្មោះបោះឆ្នោតឃុំសង្កាត់នាខែមិថុនាឆ្នាំ 2017 មន្ត្រីសង្គមស៊ីវិលបង្ហាញការសារតទៅលើពេលឃើញបទល្មើសនេសាទខុសច្បាប់នៅលើបឹងទន្លេសាបមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់ ស្របគ្នានេះរបាយការណ៍ជំហានដំបូងរបស់រដ្ឋាភិបាលក៏បង្ហាញថា បទល្មើសនេសាទបានថយចុះដែរបន្ទាប់ពីរដ្ឋាភិបាលទើបបានបង្កើតឲ្យមានគណៈកម្មការអន្តរក្រសួងថ្មីមួយដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទខុសច្បាប់នៅលើបឹងទន្លេសាបតែទោះជាយ៉ាងណាសម្រាប់ប្រជាពលរដ្ឋរស់នៅឆ្នេរទន្លេសាបយល់ឃើញថាបទល្មើសនេសាទខុសច្បាប់នៅបឹងទន្លេសាបនៅតែកើតមានដដែល
អញ្ញាធរខេត្តកំពង់ធំបានបានដឹងថាពួកគេបានដាក់វិធានការមួយចំនួនដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទនៅតំបន់បឹងទន្លេសាបឲ្យមានប្រសិទ្ធភាពវិធានការនោះមានដូចជាការបញ្ជូនកម្លាំងអញ្ញាធរបន្ថែមទៀតទៅកាន់តំបន់បឹងទន្លេសាបព្រមទាំងស្រាវជ្រាវរោគអ្នកពាក់ព័ន្ធបទល្មើសនេសាទទាំងនោះពិសេសស្ថាប័នមន្ត្រីរាជការតែម្ដង ប៉ុន្តែពួកគេបារម្ភខ្លាចមិនមានប្រសិទ្ធភាពលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីជាភាសាខ្មែរសម្រាប់ព្រឹកថ្ងៃអាទិត្យនេះចប់តែប៉ុណ្ណេះខ្ញុំបាទយុនសមៀនព្រមទាំងក្រុមការងារអេស៊ីសេរីទាំងអស់សូមជូនពរលោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារនិងញាតិសន្តាន ឲ្យទទួលបាននៅសុភមង្គលក្នុងគ្រួសារនិងមានសុវត្ថិភាពរាល់ការធ្វើដំណើររបស់លោកអ្នក ឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ ពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ ម៉ោង 6 កន្លះម៉ោងនៅ កម្ពុជា លោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ពេលយប់ចាប់ពី ម៉ោង 7 កន្លះដល់ ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរ និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុស្ទឹងខៀវ FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពី ម៉ោង 7 ដល់ ម៉ោង 8 និងពេលយប់ចាប់ពី ម៉ោង 9 ដល់ ម៉ោង 10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាម ដែលផ្សាយនៅពេលព្រឹកចាប់ពី ម៉ោង 7 ដល់ ម៉ោង 8 និងពេលយប់ចាប់ពី ម៉ោង 8 ដល់ ម៉ោង 9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពត ដែលផ្សាយនៅពេលព្រឹកចាប់ពី ម៉ោង 7 ដល់ ម៉ោង 8 និងនៅពេលយប់ចាប់ពី ម៉ោង 9 ដល់ ម៉ោង 10 វិទ្យុស្រី FM 102 MHz នៅភ្នំពេញ នៅខេត្តស្វាយរៀង កំពង់ចាម និងនៅខេត្តកំពង់ធំ ដែលផ្សាយនៅពេលព្រឹកចាប់ពី ម៉ោង 7 ដល់ ម៉ោង 8 និងពេលយប់ចាប់ពី ម៉ោង 10 កន្លះ ដល់ ម៉ោង 11 កន្លះ វិទ្យុសម្បកខ្មុំ FM 105 MHz ដែលនៅពេលព្រឹកចាប់ពី ម៉ោង 6 ដល់ ម៉ោង 7 និងពេលយប់ចាប់ពី ម៉ោង 8 កន្លះ ដល់ ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុគរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពី ម៉ោង 6 កន្លះ ដល់ ម៉ោង 7 កន្លះ និងពេលយប់ចាប់ពី ម៉ោង 9 កន្លះ ដល់ ម៉ោង 10 កន្លះ វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពី ម៉ោង 7 ដល់ ម៉ោង 8 និងនៅពេលយប់ចាប់ពី ម៉ោង 8 កន្លះ ដល់ ម៉ោង 9 កន្លះ ក្រៅពីនេះ លោកអ្នកនាង ក៏អាចអាននិងទស្សនា ព័ត៌មាន វិទ្យុ អេស៊ី សេរី លើ ទូរស័ព្ទ ដៃ របស់ លោកអ្នក ផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់ បណ្ដាញ សង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបាន ព័ត៌មាន ថ្មី ទាន់ហេតុការណ៍ និងទស្សនា វីដេអូ ផ្សេងៗ ទៀត បានគ្រប់ ពេល វេលា